ក្រុមបាតតបីសាច់ក្រហម Manchester United ត្រៀមចូលចារផ្ទៃយកកីឡាករជាដាន Sancho សាជាថ្មីនឹងចង់វាយចេញកីឡាករខ្សែប្រចាំម្នាក់នៅរដូវក្តៅខាងមុខនេះក្លឹបបាតតបីសាច់ក្រហម Manchester United កំពុងព្យាយាមសម្រួលកីឡាករនៅតំបន់ប្រយុទ្ធឲ្យកាន់តែមុតស្រួចដើម្បីក្លាយជាក្រុមមួយដែលមានសង្ឃឹមច្រើនក្នុងការប្រជែងពានរង្វាន់នៅក្នុងប្រទេសអង់គ្លេសនិងនៅតំបន់អឺរ៉ុបកីឡាករខ្សែប្រយុទ្ធចាស់វ៉ាសា Edison Cavalry ត្រូវបានគេរំពឹងថានឹងបន្តកងត្រាថ្មីមួយឆ្នាំទៀតហើយក្លឹបរីករាយចំពោះការរីកចម្រើនរបស់កីឡាករ Marco Rashford, Bruno Fernandes និងកីឡាករ Mason Greenwood ទោះយ៉ាងណាក្តីក្លឹបបាត់បីសាច់ក្រហម Manchester United នៅមិនទាន់បោះបង់ការចង់បានកីឡាករ Jadon Sancho ដែលជាកីឡាករគួរឲ្យយកអង្វែងរបស់ពួកគេមកចូលរួមនៅឯទឹកដី Old Trafford នោះទេប៉ុន្តែនៅក្នុងតម្លៃសមរម្យទៅតាមលទ្ធភាពដែលពួកគេអាចចំណាយបានដំណើរការនៃការចូលចាត់នឹងត្រូវធ្វើឡើងនៅរដូវក្តៅបានមកដល់ហើយទឹកប្រាក់ដែលក្រុមបាតុន Manchester United ហ៊ានចំណាយទៅលើការដដូវនេះគឺនៅក្បែរប្រមាណ50លានផោនជាជាង100លានផោនដែលលោកអនាគតរបស់កីឡាករខ្សែប្រយុទ្ធ Anthony Martial កំពុងស្ថិតនៅក្នុងភាពមិនច្បាស់លាស់ខណៈដែលក្រុមបាតុនបីសាច់ក្រហម Manchester United ហាក់អស់ភាពអត់ធ្មត់ចំពោះការបង្ហាញជំរងលេងពុំសូវបានល្អរបស់គេហើយក្លឹបនឹងអាចបើកចំហទ្វារឲ្យគេចាញ់ចេញផងដែរកីឡាករខ្សែប្រយុទ្ធគ្រីស្ទីណូរ៉ូណាល់ដូសុខចូលក្របាល់មួយគ្រាប់ប៉ុន្តែមិនអាចជួយក្រុមបាតុនសេបង្គងហ្សូវិនទូយកឈ្នះទៅលើក្រុមបាតុនហេឡាសវេរូណាបាននោះទេក្រុមបាតុនសេបង្គងហ្សូវិនទូបានត្រឹមតែស្មើជាមួយក្រុមពាក់កណ្ដាលតារាងហេឡាសវេរូណាក្នុងការប្រកួតដែលបញ្ចប់ទៅក្នុងលទ្ធផល1ទៅ1ហើយបច្ចុប្បន្នពួកគេមានគម្លាត7ពិន្ទុនៅក្នុងក្របខ័ណ្ឌស៊េរី A ពីក្រុមកំពូលតារាង Inter Milan ក្រុមរបស់គ្រូបង្វឹកលោក Andre Pirlo របានក្របបាននាំមកដោយកីឡាករខ្សែប្រយុទ្ធ Cristiano Ronaldo ពីការបញ្ជូនរបស់មិត្តរួមក្រុម Federico Chiesa ដែលជាក្របបាល់ទី19របស់កីឡាករខ្សែប្រយុទ្ធសញ្ជាតិប៉ុកទីកាល់នៅក្នុងរដូវកាលនេះប៉ុន្តែដោយសារតែបញ្ហាដំបន់កាពីបានធ្វើឲ្យក្រុមអាតតវេរូណាមានឱកាសក្នុងការរបានក្របបាល់តាមស្មើដោយការតែតបញ្ចុះទីរបស់កីឡាករ Anthony Barak ទូយ៉ាងណាក្តីអ្នកចាំទីវ៉ូហ្សាក់ហ្សាក់ស៊ីនីបានរារាំងមិនឲ្យលោក Andre Pirlo បរាជ័យក្រោយពីសង្គ្រោះបាល់ដែលព្យាយាមសុទ្ធដោយកីឡាករ Lazovic ក្រុមអាតតកំពូលតារាង Inter Milan នៅបន្ថែមគម្លាតដល់ទៅ10ពិន្ទុពីក្រុមអាតតសេបង្គង Juventus ប្រសិនបើពួកគេបានយកឈ្នះទៅលើការប្រកួតទៅនឹងក្រុមអាតត Genoa នៅយប់ថ្ងៃអាទិត្យនេះកីឡាករខ្សែប្រយុទ្ធលីអូណែលមេស៊ីសុទ្ធចូលមួយគ្រាប់នឹងអេស៊ីបានមួយលើកជួយក្រុមបាតុននេមិនប៊ុនអេស៊ីបាសេឡូណាខិតកាន់តែគៀកមកកាន់កំពូលតារាងក្របខ័ណ្ឌឡាលីកាកីឡាករខ្សែប្រយុទ្ធឆ្នើមលីអូណែលមេស៊ីរកបានក្របាល់នឹងបញ្ជូនបាល់មករួមក្រុមសិបបញ្ចូលទីបានមួយគ្រាប់នៅក្នុងការប្រកួតជ័យជំនះដលតផពី 2-0 ទៅលើក្រុមបាតុនស៊ីវីឡាហើយឈានមកកាន់រៀងទី2នៅក្នុងក្របខ័ណ្ឌឡាលីកាផងដែរកីឡាករលីអូណែលមេស៊ីបានបញ្ជូនបាល់ឲ្យកីឡាករខ្សែប្រយុទ្ធអូស្មាន់ដេមេលេរកបានក្របាល់បើកឆាកមុនពេលដែលកីឡាករខ្សែកាពីសេគីណូដេសសុទ្ធបាល់ប៉ះជាមួយនឹងបង្គោលទីប្រធានក្រុមបាតុននេមិនប៊ុនអេស៊ីបាសូណារកបានក្របាល់ទី19របស់ខ្លួននៅក្នុងក្របខ័ណ្ឌឡាលីកានៅ5នាទីចុងក្រោយមុនការប្រកួតត្រូវបានបញ្ចប់ដែលធានានៅជ័យជំនះជូនក្រុមរបស់គ្រូបង្វឹកលូរ៉ូណេតខូមែននិងតាមប្រកាសក្រុមកំពូលតារាងអាត់លីតិកូម៉ាឌ្រីដបច្ចុប្បន្ននេះក្រុមបាតតនៃមានប៊ុនអេស៊ីបាសេឡូណាមានចំនួន53ពិន្ទុពីការលេងចំនួន25ប្រកួតតាមពីក្រោយក្រុមរបស់គ្រូបង្វឹកលូឌីហ្គោស៊ីម៉ុន2ពិន្ទុប៉ុន្តែពួកគេនៅសល់2ប្រកួតនៅក្នុងដៃអេម៉ូសិនក្រុមបាតុនហងក្រហមលីវើពូលបានសម្លឹងឃើញកីឡាកររបស់ក្រុមបាតុនអេរីម៉ាឌ្រីដម្នាក់មកជួយប៉ះពើដំបន់ប្រយុទ្ធនៅក្នុងក្រុមក្លឹបបាតុនហងក្រហមលីវើពូលកំពុងតាមដានស្ថានភាពរបស់កីឡាករខ្សែប្រយុទ្ធវិកមីងរ៉ូដ្រីហ្គោរបស់ក្លឹបបាតុនអេរីម៉ាឌ្រីដដែលនឹងចាកចេញពីទឹកដីសានទីអាហ្គោបានបុននៅរដូវក្តៅខែមកនេះនេះជារដូវកាលដ៏លំបាកមួយសម្រាប់ក្រុមបាតុនហងក្រហមលីវើពូលក្នុងការការពារតំណែងជើងឯកក្របខ័ណ្ឌព្រីមៀរលីកស្របពេលដែលកីឡាករសំខាន់ជាច្រើនរូបត្រូវបានអវត្តមានពីទីលានប្រកួតដោយសារតែមានបញ្ហារបួស
បច្ចុប្បន្ននេះក្រុមរបស់គ្រូបង្វឹកលោកជូហ្គិនក្លបមានគម្លាតកាន់តែដាច់ឆ្ងាយពីក្រុមកំពូលតារាង Manchester City ស្របពេលដែលតំបន់ប្រយុទ្ធរបស់ពួកគេពុំសូវមានភាពមុតស្រួចដូចប៉ុន្មានរដូវកាលកន្លងមកបើយោងតាមការចុះផ្សាយរបស់ Diario Goal បានឲ្យដឹងថាក្លឹបអាតតហុងក្រហមលីវើពូលកំពុងតែកំណត់គោលដៅក្នុងការនាំយកកីឡាករខ្សែប្រយុទ្ធសញ្ជាតិប្រេស៊ីលរ៉ូដ្រីហ្គោដែលពុំសូវទទួលបានឱកាសចូលលេងឲ្យក្រុមបាតតរៀលម៉ាឌ្រីដក្លឹបអាតតនៅក្នុងប្រទេសអេស្ប៉ាញរំពឹងថាកីឡាករនេះអាចផ្ដល់ឲ្យក្លឹបបានច្រើនជាងនេះប៉ុន្តែសម្ពាធហិរញ្ញវត្ថុអាចធ្វើឲ្យក្រុមបាតតរៀលម៉ាឌ្រីដពិចារណាលក់កីឡាករខ្សែប្រយុទ្ធនេះប្រសិនបើមានសំណើផ្ដល់ជូនជាមួយតម្លៃប្រមាណ50លានផោនកីឡាករខ្សែប្រយុទ្ធអេលីងហាឡែនបានដាក់ចេញសំណើធំធំចំនួន2ប្រការសម្រាប់ក្លឹបបាល់ទាត់នៅក្នុងប្រទេសអង់គ្លេសបំពេញតាមបើចង់នាំយករូបគេទៅលេងឲ្យនោះក្លឹបបាល់ទាត់នៅក្នុងប្រទេសអង់គ្លេសជាច្រើនកំពុងបង្ហាញអំពីចំណាប់អារម្មណ៍របស់ពួកគេក្នុងការចុះគាំទ្រនាំយកកីឡាករខ្សែប្រយុទ្ធអេលីងហាឡែននេះរដូវក្តៅខាងមុខនេះបន្ទាប់ពីក្រុមបាល់ទាត់បូរីសដនម៉ាន់បានលើកឡើងថាពួកគេនឹងបើកផ្លូវឲ្យតារាឆ្នើមរបស់ខ្លួនរូបនេះចាក់ចេញប្រសិនបើទទួលបានសំណើនឹងតម្លៃខ្លួនល្អណាមួយនោះយ៉ាងណាមិញវាត្រូវបានគេយល់ទៀតថាកីឡាករខ្សែប្រយុទ្ធអេលីងហាឡែនហាក់បានបង្ហាញអំពីបំណងរបស់គេក្នុងការផ្ទេរទៅលេងឲ្យក្លឹបបាល់ទាត់នៅក្នុងប្រទេសអង់គ្លេសដូចជាក្លឹបបាល់ទាត់ Manchester United ឬ Tokyo Chelsea ជាដើមនៅពេលដែលទីផ្សាររដូវកីឡាករបានបើកដំណើរការឡើងវិញនារដូវក្តៅខាងមុខនេះជាស្ដែងបើយើងតាមរបាយការណ៍ថ្មីមួយដែលបានបង្ហាញដោយ The Starកំពុងរាយការណ៍ថាកីឡាករខ្សែប្រយុទ្ធអេលីងហាឡែននឹងយល់ព្រមផ្ទេរទៅកាន់ក្លឹបបាល់ទាត់នៅក្នុងប្រទេសអង់គ្លេសលុះត្រាតែពួកគេហ៊ានទទួលសំណើរបស់ខ្លួនធំធំចំនួន2នេះសិនដែលកីឡាករវ័យ20ឆ្នាំរំនេះចង់បានកាធានីអំពីសំណាក់ក្លឹបបាល់ទាត់នៅក្នុងប្រទេសអង់គ្លេសដែលចាប់អារម្មណ៍ទៅលើខ្លួនក្នុងការផ្តល់ជូននូវកិច្ចសន្យារយៈពេល5ឆ្នាំដែលមានតម្លៃស្មើទៅនឹង78លានផោនជាមុនសិនហើយមួយវិញទៀតកីឡាករខ្សែប្រយុទ្ធអេលីងហាឡែនចង់បានថ្លៃឈ្នួលយ៉ាងហោចណាស់30,000ផោននៅក្នុងមួយសប្តាហ៍ដែលជាចំនួនដ៏ខ្ពស់មួយនៅក្នុងប្រទេសអង់គ្លេសហើយវាក៏ស្រៀងគ្នាទៅនឹងអ្វីដែលកីឡាកររ៉ាហ៊ីមស្ទើលីងបច្ចុប្បន្នកំពុងរកបានប៉ុន្តែទឹកជាមិត្តរួមក្រុម Manchester City កីឡាករ Kevin De Bruyne និងប្រធានក្រុមបាល់ទាត់កាំភ្លើង Tom Arsenal កីឡាករ Pierre Emerick Aubameyang Emotion មេធំរបស់ក្រុមបាល់ទាត់មួនក្នុងមេធូតនេហមស្ពឺបានសម្លឹងឃើញគ្រូបង្វឹកឆ្នើមនៅក្នុងក្របខ័ណ្ឌព្រីមៀរលីកម្នាក់ត្រៀមជំនួសតំណែងរបស់លោកជូសេមូរីញ៉ូគ្រូបង្វឹកលោក Brendan Rodgers ស្ថិតនៅក្នុងបេក្ខភាពឈូមុខក្នុងការមកជំនួសតំណែងរបស់លោកជូសេមូរីញ៉ូនៅក្នុងក្រុមបាល់ទាត់មួនក្នុងមេធូតនេហមស្ពឺនេះបើយោងតាមការរាយការណ៍ពីកាសែត Football Insider អ្នកជការក្រុមលោកជូសេមូរីញ៉ូប្រឈមទៅនឹងការបាត់បង់តំណែងក្រោយពីដឹកនាំក្រុមបាល់ទាត់មួនក្នុងមេធូតនេហមស្ពឺទទួលបានលទ្ធផលមិនសូវបានល្អនៅក្នុងក្របខ័ណ្ឌព្រីមៀរលីកហើយកាលពីថ្ងៃអាទិត្យកន្លងទៅនេះពួកគេបានបរាជ័យដល់លទ្ធផល2-1ក្រុមធ្វើជើងរបស់ក្រុមបាល់ទាត់ West Ham United នេះជាក្លឹបបាល់ទាត់ Leicester City រំនេះទទួលបានការពេញចិត្តពេញថ្លើមពីសំណាក់នាយកប្រតិបត្តិរបស់ក្លឹបបាល់ទាត់មួនក្នុងមេធូតនេហមស្ពឺលោក Daniel Levy ដែលធ្លាប់ចង់បានលោក Rocker មកដឹកនាំក្រុមតាំងពី9ឆ្នាំមុនប្រពន្ធជិតស្និទ្ធរបស់ក្រុមបាល់ទាត់មួនក្នុងមាសបានបង្ហើបបានថាលោក Brendan Rodgers គឺជាជំរឿនដែលលោក Levy ចង់យកមកជំនួសតំណែងរបស់លោក Harry Redknapp មុនពេលដែលបានដេញអតីតអ្នកចាត់ការរំនេះកាលពីឆ្នាំ2012ហើយការនោះគ្រូបង្វឹកលោក Brendan Rodgers គៀតទៅនឹងការមកដឹកនាំក្រុមបាល់ទាត់មួនក្នុងមាសថូតនេហមស្ពឺទៅហើយប៉ុន្តែក្រុមបាល់ទាត់ហុងក្រហមលីវើពូលបានដាក់សំណើជាផ្លូវការមុនទៅបរិសុទ្ធចិត្តអ៊ីឡង់រំនេះសម្រាប់ចិត្តដឹកនាំក្រុមបាល់ទាត់នៅឯទឹកដី Anfield វិញដោយជំនួសតំណែងរបស់លោក Kenny Dalglish